បាទក៏សូមជម្រាបសួរទៅដល់ពុកម៉ែបងប្អូននៅនេះក៏ដូចជាแฟนๆរបស់ DJ Soda បាទថ្ងៃនេះខ្ញុំពិតជាមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងមែនតើបាទដែលធ្វើជា performer ក៏ដូចជា MC បាទហើយអាស្រ័យទៅដល់នោះគឺក៏សូមអរគុណទៅដល់ Chindo បាទ Chindo 360ដែលគាត់បានបង្កើតនៅលើកម្មវិធីនេះឡើងជារៀងរាល់ឆ្នាំបាទឥឡូវនេះពួកយើងចង់ដឹងថាគាត់មានអារម្មណ៍បែបណាសូមពួកយើងទៅសួរគាត់ទាំងអស់គ្នា Could you tell us the goal of the Chindo 360 EDM Festival? Okay.We tried the Cambodia first EDM festival last year, 2016. Yes. Sorry, 2017. And while for the 2018, we prepare for the upgraded, you know, the EDM festival this time to present the good and the great quality experience, and then while give that good things together, and then while Chindo will continue to give that the great pleasure what Cambodia people need.In the future ជារៀងរាល់ឆ្នាំគាត់តែងតែធ្វើ concert ដែរនៅក្នុងឆ្នាំ2017ហើយសម្រាប់ឆ្នាំនេះវិញគឺគាត់ចង់ upgrade នៅលើអ្វីដែលជាងឆ្នាំមុនទៅទៀត2018នេះបាទហើយគាត់នៅសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តបាទ Could you explain what's the special of this event? Okay, well, honestly, we have the first of all, we have very special guest DJ Soda. She's very popular, the famous in Southeast countries, and also well give thatTop-ranked DJs from Korea, Cambodia, Thailand, Laos, and also for the GB that you know, the Korean girl group idol, Cambodia boy group, and then Thai EDM guitarists to give that various event this time. And well, we tried that to make the best stage with the upgraded the light and the sound system. And well, you will love it.Yes ដំបងគឺគាត់បានអញ្ជើញនៅលើភៀងកិត្តិយសមួយរូបដែលគាត់ជា DJ មកពីប្រទេសកូរ៉េគឺគាត់ឈ្មោះ DJ Soda បាទប៉ុន្តែប៉ុណ្ណោះគាត់បានអញ្ជើញទៅដល់ DJ ដែលល្បីឈ្មោះជុំវិញប្រទេសយើងបាទគឺមានដូចជា DJ មកពីប្រទេសកូរ៉េក៏ដូចជាខ្មែរក៏ដូចជាឡាហើយនិងថៃថែមទាំងមាន Girl Band មកពីប្រទេសកូរ៉េថែមទាំងមានពួកយើងបាទ Boy Band មកពីកម្ពុជាផងដែរបូករួមមានទាំងអ្នកលេងហ្គីតាបែប EDM បាទហើយក៏សង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលរួមកាន់តែច្រើនប៉ុន្តែអ្វីដែលពិសេសក៏ចង់និយាយនោះគឺឆាកលើកនេះគឺខុសពីឆ្នាំមុនគឺគាត់បានព្យាយាម upgrade នៅលើ sound effect ក៏ដូចជាឆាកក៏ដូចជាភ្លើងហើយនឹងចម្រៀងឲ្យកាន់តែល្អជាងឆ្នាំមុនទៅទៀតក៏សង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលរួមបាទកាន់តែច្រើនបាទ Well I really hope that this Chindo 360 event will be successful this year and well please be Chindo booth with your friends lovers and family all together and share the greatest and fantastic moments you've never ever experienced with Chindo Soju thank you Okay បាទដំបងគឺគាត់បាននិយាយថាគាត់នឹងព្យាយាមធ្វើឲ្យឆាកនេះកាន់តែល្អហើយថែមទាំងចង់ឲ្យអ្នកទាំងអស់គ្នាចូលរួមមកកាន់តែច្រើននៅក្នុងរដូវកាលបុណ្យចូលឆ្នាំនេះក៏សង្ឃឹមថា concert នេះនឹងធ្វើឡើងដោយជោគជ័យនៅក្នុងរដូវកាលបុណ្យអុំទូកនៅខាងស្អែកនិងស្អែកបាទអរគុណច្រើនហើយថែមទាំងគាត់ complex នាំនៅដូចជាគ្រួសារក៏ដូចជាមភ័ក្រក៏ដូចជាសង្សារមកកាន់កម្មវិធីនេះជាមួយនឹងគ្នាពួកអីកម្មវិធីនេះគឺមានលក្ខណៈពិសេសដែលមិនដែលធ្លាប់មានពីមុនមកជាមួយនឹងស៊ូជូបាទអរគុណច្រើន so thank you for today thank you សម្ដែងសម្ដែងជាមួយនៅខាង Chindo ហើយឥឡូវនេះគឺយើងបានមកជួបជាមួយនឹង DJ ដ៏ sexy ដ៏ស្អាតស្អាតមកពីប្រទេសកូរ៉េគឺ DJ Soda បាទគឺថាសម្រាប់គាត់ពិតជាស្អាតស្អាតខ្លាំងមែនតើបាទដូចនៅក្នុងរូបភាពអញ្ចឹងបាទបាទឥឡូវនេះពួកយើងចង់ដឹងថាគាត់មានអារម្មណ៍យ៉ាងម៉េចដែរពេលដែលគាត់បានមកប្រទេសកម្ពុជាជាលើកដំបូងអូខេឥឡូវពួកយើងទៅសួរគាត់ទាំងអស់គ្នា How about your feeling when you arrive here for the first time?제가처음으로캄보디아에와서너무너무설레이고페이스북에서도
너무 관심도 많이 주시고 메시지도 많이 주셔서 정말 정말 너무 깜짝 놀랐어요. 그래서 제가 좋은 공연으로 많이 많이 보답해 드리겠습니다. បាទគឺគាត់បាននិយាយថាគាត់ពិតជាមានអារម្មណ៍ថាអស់ឆាខ្លាំងមែនតើបាទបានឃើញទៅដល់ប្រជាពលរដ្ឋខ្មែរក៏ដូចជាហ្វេនរបស់គាត់មកគាំទ្រទីនេះក៏ដូចជាទទួលគាត់ដោយរាក់ទាក់បាទហើយគាត់បានចាប់អារម្មណ៍ទៅលើខាង Facebook ថាមានការไลค์ហើយនិងแชร์នឹងខមមិនច្រើនមុនពេលដែលគាត់មកប្រទេសកម្ពុជាយើងបាទ បាទគាត់ពិតជាសប្បាយចិត្តខ្លាំងមែនតើហើយគាត់នឹងសង្ឃឹមថាថ្ងៃខនសឺតគាត់នឹងធ្វើឲ្យល្អសម្រាប់ទស្សនិកជនទាំងអស់នេះក៏ដូចជាហ្វេនរបស់គាត់ផងដែរបាទ MyTV A1 콘서트 시청자 여러분, 안녕하세요. DJ 후다입니다. 이렇게 저를 초대해주셔서 너무너무 영광스럽고 기뻐요. 제가 좋은 공연으로 많이 많이 보답해드릴게요. 안녕. Yes, 그거 많이 얘기해. គាត់គឺជា DJ Soda អ្នកទាំងអស់គ្នាបានដឹងហើយថតថ្ងៃគាត់ពិតជាសប្បាយចិត្តខ្លាំងមែនតើដែលឃើញស្នាមញញឹមបងប្អូនទាំងអស់នៅទីនេះក៏ដូចជាแฟนរបស់គាត់បានរាក់ទាក់គាត់យ៉ាងខ្លាំងហើយគាត់ក៏អរគុណទៅដល់ស្ថានីយ៍ទូរទស្សន៍ MyTV A1 Concert បាទក៏សូមជម្រាបសួរទៅដល់ទស្សនិកជនទាំងអស់គ្នាខ្ញុំបាទថត One Top បាទថ្ងៃនេះពិតជាមានអារម្មណ៍សប្បាយចិត្តមែនតើបានធ្វើជា MC នៅខនសឺត Jinro 360 បាទ EDM Festival បាទ Jinro គឺតែងតែបង្កើតនៅលើកម្មវិធីនេះបាទជារៀងរាល់ឆ្នាំពីមួយឆ្នាំទៅមួយឆ្នាំគឺតែងតែល្អបាទសម្រាប់ Jinro គឺតែងតែអញ្ជើញភ្ញៀវកិត្តិយសបាទក៏ដូចជាតារាមកពីប្រទេសជុំវិញអាស៊ីអាគ្នេយ៍យើងគឺក៏ដូចជាតារាដែលជុំវិញប្រទេសយើងបាទអ្នកទាំងអស់គ្នាប្រកាសជាចង់ដឹងហើយថា តើជីនរ៉ូនឹងអញ្ជើញអ្នកណាមកនោះគឺឌីជេសូដាអញ្ញាសេអូអញ្ញាសេអូបាទគឺថាគាត់ពិតជាមានសម្រស់ស្អាតមែនតើបាទឥឡូវនេះកុំឲ្យខាត់ពេលវេលាយូរយើងទៅចង់ដឹងពីចំណាប់អារម្មណ៍របស់ខាងសូជូវិញម្ដងតើគាត់មានអារម្មណ៍យ៉ាងម៉េចដែរចំពោះកម្មវិធីនេះ Could you tell us the goal of the Jinro 360 EDM Festival Volume 2? 작년에 하이트칠로가 캄보디아에서 최초 EDM 페스티벌을 진행했었는데 반응이 너무 뜨거웠고 그래서 이번에는 더 큰 무대를 선사하고자 원래 다시 하게 되었습니다. 그 과정에 있어가지고 메인 아티스트로 DJ 소다님을 모셔오게 됐고 너무 기대가 많이 되고 재밌는 거 많이 준비했으니까 많이들 놀러와 주세요. បាទជាដំបូងគឺគាត់ពិតជាសង្ឃឹមថាកម្មវិធីនេះធ្វើឡើងដោយជោគជ័យហើយគាត់សង្ឃឹមថាទស្សនិកជនទាំងអស់គ្នាក៏បានសប្បាយជាមួយនឹងកម្មវិធីនេះដែលមិនដែលធ្លាប់មានពីមុនមកជាមួយនឹង Jinro Suju បាទហើយអ្វីដែលពិសេសទៀតនោះគឺគាត់បានអញ្ជើញទៅដល់ DJ Soda ដល់ចូលនៅក្នុងកម្មវិធីនេះធ្វើឲ្យកម្មវិធីនេះគឺកាន់តែសប្បាយបាទ So the next question Okay Could you explain what is the special of this event? Okay, the special this year much special than last yes. year. Okay, the bigger location, bigger stage, and special effects much better than last year. And also we have the stage in T-shape yes. that DJ and audience will become closer to each other. Yes. So everyone will enjoy. And also in the location, we have so many activities yes. inside. And if audience
feel hungry, we also have the food zone inside. Okay. And also Jinlo have to thank to the Jinlo in Korea that we they provide all the accessory, yes. Like LED stick, like LED glasses, LED links to audience, everyone. And also we have DJ Soda here, yes. To meet all the Cambodian people. Okay. បាទគឺក៏បានបន្តថាកម្មវិធីនេះនៅឆ្នាំនេះគឺពិតជាអស្ចារ្យខុសពីឆ្នាំមុនៗទៅទៀតបាទគឺថាគាត់បានអាប់ក្រេដនៅលើភ្លើងក៏ដូចជាសំឡេងក៏ដូចជា sound បាទក៏ដូចជាឆាកក៏បានធ្វើជារៀងអក្សរ T ដើម្បីឲ្យអ្នកទាំងអស់គ្នាបាននៅគៀកក្បែរ DJ Soda ក៏គាត់បានដាក់កន្លែងចាក់ DJ នៅចិត្តអូឌីទាំងអស់ដើម្បីឲ្យពួកគាត់ទទួលអារម្មណ៍ថាសប្បាយក៏ដូចជាចិត្តស្និទ្ធជាមួយនឹង DJ Soda ថែមទាំងធ្វើនៅកន្លែងដែលធំទូលាយជាងមុនបាទឆាកក៏ធំជាងមុនក៏ដូចនៅក្នុងនោះក៏ដូចជាមានការញ៉ាំអាហារបាទជាពិសេសផងដែរបាទអរគុណច្រើន Thank you So now it's time to DJ Soda How about your first feeling in Cambodian people? 캄보디아에 처음 왔는데 사람들도 너무 친절하고 도시가 너무 아름답고 특히 왕궁이 너무 아름답고 전통 디자인이 정말 아름다운 것 같아요. 맞아, 그거 많다. 보시죠, 전강 보시죠, 지금 그 보시죠. 그거 슬라임 멘탈, 루리 레테, 라스나 연연, 아까 클랑 멘탈, 맞아. 어버이 대거 잡 럼, 그거 그거 같아. 거 큰 야기. ចាស់ចាស់របស់យើងដែលមានរចនាបថខុសពីនៅប្រទេសកូរ៉េក៏ពិតជាចាប់អារម្មណ៍នៅលើអាគីនឹងគាត់គិតថាពិតជាអស្ចារ្យខ្លាំងមែនតើពិតជាល្អ How can you decide to come to Cambodia? 이번이전국민이함께하는국가의국경절이라고들었어요근데이국경절을함께진로와함께하는360 EDM 페스티벌의초대를받아서너무너무영광이고그래서더좋은공연으로보답을해드리고싶어요그리고이축제와함께국경절을함께즐기러왔어요오케이바그건반당타내려가본놈뚝니그지본부페니치របស់យើងដែលប្រជាជនភាគច្រើនគឺគាត់បានចូលសម្រាប់ពីការងារបាទហើយក៏ក៏ពិតជាអរគុណខ្លាំងមែនតើដល់ខាងJinro ដែលអញ្ជើញគាត់មកប្រទេសកម្ពុជាបាទជាលើកដំបូងនេះហើយធ្វើឲ្យប្រទេសធ្វើឲ្យកម្មវិធីនេះគឺកាន់តែសប្បាយជាងនឹងទៅទៀតបាទហើយក៏សង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលរួមឲ្យកាន់តែច្រើននៅថ្ងៃនេះក៏ដូចជាថ្ងៃស្អែកផងដែរបាទអរគុណច្រើន Thank you So it's time to one top Okay សម្រាប់ one top វិញមានអារម្មណ៍យ៉ាងម៉េចដែរចំពោះកម្មវិធីនេះបាទអរគុណសម្រាប់ពួកយើង one top ហ្នឹងឯងក៏ដូចជាក្រុមតារាចម្រៀងចំនួនថ្មីសម្រាប់ប្រទេសកម្ពុជាអញ្ចឹងពួកយើងមានអារម្មណ៍ថាសប្បាយរីករាយខ្លាំងមែនទែនដែលបានមានកិត្តិយសចូលរួមជាមួយនឹងខាង Jinro ក៏ដូចជាការប្រគំតន្ត្រីលក្ខណៈ EDM បាទហើយវាអត់មានច្រើនទេនៅស្រុកខ្មែរវាមានតិចតួចអញ្ចឹងយើងសប្បាយនឹងចូលរួមហើយក៏វាជាបទពិសោធន៍ថ្មីសម្រាប់ពួកយើងដែលបានឡើងឆាកប្រគំតន្ត្រីវាលក្ខណៈ EDM ផងដែរហើយទៅថ្ងៃខាងមុខទៀតយើងនឹងសង្ឃឹមថា Jinro នឹងធ្វើអ្វីដែលប្លែកប្លែកពិសេសចែកជូនដល់ប្រជាពលរដ្ឋខ្មែរយើងឲ្យបានចូលរួមសប្បាយទាំងអស់គ្នាបាទបាទអរគុណច្រើនអញ្ចឹងមកសំណួរទៀតវិញចង់សួរថាតើនៅថ្ងៃអនាគត One Top នឹងមានបំណងអ្វីបាទសម្រាប់ One Top នៅថ្ងៃអនាគតពួកយើងនឹងមានមិនក្រៅពីការច្រៀងនិងរាំពួកយើងនឹងមានគោលបំណងមួយទៀតគឺចង់ខ្លាចជា DJចាក់បទចម្រៀងដូចពួកគាត់អញ្ចឹងដែរសម្រាប់ប្រជាពលរដ្ឋខ្មែរបងប្អូនខ្មែរទាំងអស់និងសម្រាប់ Jinro ផងដែរឥឡូវនេះគឺដល់ពេលវេលាត្រូវបានបញ្ចប់ហើយអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលរួមមកកាន់តែច្រើននៅក្នុងថ្ងៃនេះក៏ដូចជាអរគុណទៅដល់កម្មវិធី Concert Jinro 360 EDM Festival 2018នេះផងដែរបាទអរគុណច្រើន Thank you អរគុណច្រើន